នៅទីនេះចាំគាត់ដល់ពេលណាពួកយើងទៅកន្លែងផ្សេងតាមរត់ទៀតទៅឬទេខ្ញុំជឿថាគេប្រកាសជាត្រឡប់មកវិញបើសិនជាគាត់មិនត្រឡប់មកវិញបងនៅទីនេះរងចាំគាត់មួយជីវិតមែនទេខ្ញុំមានអារម្មណ៍នឹកឃើញថាគេនៅក្បែរទីនេះគេប្រកាសជាដឹងថាខ្ញុំនៅទីនេះហើយរងចាំគេហើយទោះជាគាត់ដឹងថាបងនៅចាំក៏ដោយបើគាត់មិនមកយើងអាចធ្វើអីបានជាសៀងយកថ្មនេះទៅឲ្យនាងចង់ទៅណាខ្ញុំយកចំណីទៅឲ្យកំមុំពឺជាសៀងបងពិតជាអត់ដឹងមែនទេកំមុំពឺចង់ឲ្យចយហាងចេញពីទីនោះប្រហែលថ្ងៃនេះក៏អត់បានពិសាអីទេខ្ញុំបារម្ភខ្លាចគាត់ឈឺហេតុនេះហើយបានជាខ្ញុំយកចំណីទៅឲ្យគាត់យកថ្មនេះទៅឲ្យខ្ញុំយកចំនួននាងក៏បានដែរមិនបាច់ទេជាសៀងហេតុអីទៅនាងមិនសូវមានការតាក់ទងជាមួយគេម្យ៉ាងទៀតគេឈ្មោះរបស់គាត់នៅក្នុងពិភពគុណមិនល្អប្រហែលទេមិនក៏នាងស្រាប់តែយកចិត្តទុកដាក់នឹងគេយ៉ាងនេះមែនមិនខុសទេកំមុំពឺមានគេឈ្មោះមិនល្អក៏ប៉ុន្តែនាងគួរស្រឡាញ់ជាងមនុស្សខ្លះឈឺសៀងនាងនិយាយនេះបានន័យថាម៉េចរឿងនេះបងដឹងច្បាស់ណាស់ខ្ញុំដឹងច្បាស់ក្នុងចិត្តខ្ញុំដឹងច្បាស់ពីរឿងអីឈឺសៀងនាងនិយាយប្រាប់ខ្ញុំទៅមើលបានបងចង់ខ្ញុំនិយាយហ៎អញ្ចឹងខ្ញុំនិយាយប្រាប់បងទៅចុះបងក៏បន្ទោសថាខ្ញុំខ្វះការគួរសមឲ្យសោះកំមុំពឺជាមនុស្សមានធម៌មេត្តាគាត់ស្រឡាញ់លបងចោលខ្លាំងណាស់ក៏ប៉ុន្តែគាត់ដឹងថាលបងចោលស្រឡាញ់បងនេះឆាងគាត់សុខចិត្តដកខ្លួនគាត់សុខចិត្តទៅនៅម្ខាងជូនពរដល់គេទាំងពីរក៏ប៉ុន្តែឲ្យតែលបងចោលមានគ្រោះថ្នាក់គាត់ប្រកាសជាប្រឹងអស់លទ្ធភាពដើម្បីជួយគេនេះគេហៅអីនេះគេហៅថាស្នេហាមិនដូចជាមនុស្សមួយចំនួនដឹងដែរថាគេមានគូស្នេហ៍តែនៅតែដណ្ដើមជាមួយគេទៀតនោះជាស្អីនោះគេហៅថាថោកទាបបងដឹងទេឈឺសៀងស្រីធំអ្នកនាងមិនយកចំណីអាហារមកជូនអ្នកបងហើយកំដរអ្នកបងទៀតយូរណាស់ទៅហើយមិនក៏បងមិនពិសាខ្លះទៅមែនហើយបងស្រីបងពិសាខ្លះទៅខ្ញុំមិនហូបទេពួកឯងនាំគ្នាហូបចុះបងស្រីប្រហែលថ្ងៃនេះអត់បានពិសាអីទេបើសិនជាមិនពិសាប្រកាសជាខូចកាពះហើយប្រៀបជាមួយចោអីហាមួយថ្ងៃទទួលនឹងការឈឺចាប់ខ្ញុំអត់ឃ្លានប៉ុណ្ណឹងមានអីអស្ចារ្យទៅបងស្រីធំសិស្សច្បងមេប៉ាមានរឿងរ៉ាវយ៉ាងនេះពួកយើងមានការពិបាកចិត្តណាស់តែបងមិនគួរមិនហូបបាយមិនផឹកទឹកព្រោះតែមិនបានជួបគាត់ធ្វើយ៉ាងនេះក៏មិនកើតដែរមែនហើយគេប្រកាសជាមកវិញមនុស្សដូចជាខ្ញុំអញ្ចឹងចូលចិត្តផ្សងព្រេងណាស់ខ្ញុំធ្លាប់ជួយគេថែរក្សាគេបើសិនជាគេដឹងថាខ្ញុំផ្ដាច់អាហារព្រោះតែគេប្រកាសជាមិនបែកចិត្តពីខ្ញុំហើយពិតជាមកជួបខ្ញុំលបងចោលបងឆាប់ចេញមកខ្ញុំសុំបងលបងចោមកជួបពួកយើងទៅលបងឆាប់ចេញមកលបងចោលបងធ្វើអ្នកដែលយកចិត្តទុកដាក់នោះលបងខ្លាចតែចេញចឹងទៅហើយមិនមិនស្រែកហៅទៀតទេទោះជាស្រែកបែកបំពង់កក៏សិស្សច្បងមេប៉ាយើងមិនចេញមកដែរអាប់អូនសាច់ច្បងមេប៉ាលបងចោសាច់ច្បងមេប៉ាសាច់ច្បងអាប់អូនលបងចោសាច់ច្បងមេប៉ាអាប់អូនសាច់ច្បងមេប៉ាអាប់អូនសាច់ច្បងមេប៉ាអាប់អូនអាចបានជាមកដល់ទៅហើយហេតុអីបានជាមិនព្រមមកជួបខ្ញុំហេតុអី
លោកម្ចាស់ធីខ្ញុំបារម្ភដល់លបងចោលលាក់ខ្លួនយ៉ាងនេះថ្ងៃណាមួយគាត់ខ្វះការពិចារណានឹងធ្វើបាបខ្លួនឯងមិនបានទេពួកខ្ញុំត្រូវតែរកមធ្យោបាយតាមរកគាត់ឲ្យឃើញអូយើងទាំងអស់គ្នាបានជួបគេកាលពីម្សិលមិញមែនទេមែនហើយក៏ប៉ុន្តែគេបង្ហាញខ្លួនមកផ្លែតក៏រត់បាត់ទៅវិញពួកយើងយល់ពីចិត្តគាត់ក្នុងពេលនេះណាបើសិនជាគាត់មិនបានគិតគូរវែងឆ្ងាយនោះប្រហែលជាទទួលគ្រោះថ្នាក់ស្លាប់មិនខានទេយ៉ាបើសិនជាបងធររបស់ខ្ញុំវាស្លាប់បែបនោះខ្ញុំក៏មិនអាចរកបានយូរដែរមិននឹកស្មានតែចាជីវិតដូចជាព្រានដែរលើទឹករួមមិនបានយូរសោះមិនមែនព្រេងទេបងគេខ្លាញ់ជ្រូកបងរកបានយូរក៏មិនរំអីកុំហាឡើងមកចង់ស្លាប់នោះត្រូវតែរកមធ្យោបាយតាមរកគេឲ្យឃើញណាមែនទេមើលđâyពុកអាគេបងហើយកូនស្រីពុកធ្វើយ៉ាងណាតាមរកចោយហាឃើញបើមិនចឹងទេប៉ៅតាមប្រកាសជាវិវត្តហើយចង់ចាំមើលនិយាយទៅផ្ដាស់មិនមែនផ្ដាស់ទេព្រោះមានគេចង់ទទួលអំណាចជាមេបកថ្មីទៀតផងណាទេណាខ្លាំងធំខ្លាំងម្លេះបងតរបស់យើងមិនទៅស្លាប់ទេអូយណាគេទៅណាទៅគឺលោកមីរបស់ខ្ញុំអាចារ្យបៃស៊ឺថាម៉េចអាចារ្យបៃស៊ឺធំសិនអ្នកនាងទេពធីតាអ្នកនាងអ៊ីវ៉ានាងជាជនក្បត់ប៉ាអូតាំងជាទេពធីតាប៉ាបលឹងគេមានរឿងអីជឿសម្ដីនាងខ្ញុំដឹងថាអ្នកទាំងអស់គ្នាអត់ជឿសម្ដីខ្ញុំទេហេតុនេះហើយបានជាខ្ញុំបន្ថយមកទីនេះខ្ញុំធ្វើនេះព្រោះតែចោអ៊ីហាំងខ្ញុំយល់ថាគាត់ប្រកាសជាយល់ព្រមឲ្យខ្ញុំធ្វើអញ្ចឹងហេតុនេះហើយសូមជួយរកគាត់ឲ្យឃើញដើម្បីគាត់ទៅប៉ាអូតាំងខាត់លោកមីរបស់ខ្ញុំផងនាងបន្ថយមកទាំងគ្រោះថ្នាក់ពួកយើងប្រកាសជាជឿនាងប៉ុន្តែអាចារ្យបៃស៊ឺហេតុអីទៅប៉ាអូតាំងវិញគឺមេប៉បលឹងជាអ្នកឲ្យធ្វើអញ្ចឹងកុំនិយាយពេលឥឡូវនេះសំខាន់បំផុតគឺតាមប្រព័ន្ធធររបស់យើងគេត្រង់ទៅប៉ាអូតាំងវិញទៅនិយាយការពិតទៅចុះព្រោះតែដោះស្រាយរឿងនេះខ្ញុំយកដំណឹងរបស់មេប៉បលឹងប្រាប់មេខ្មោចផ្កាក្រហមទៅហើយអ្នកទាំងអស់គ្នាប្រកាសជាដឹងថាមេខ្មោចផ្កាក្រហមជាមួយនឹងមេប៉បលឹងប្រឡងប្រជែងគ្នាដណ្ដើមយកគម្ពីរនៅផែនទីកំណត់បើសិនជាអ្នកទាំងអស់គ្នាប្រញាប់ទៅតាមរកចោអ៊ីហាំងប្រហែលជាមិនទាន់ហួសពេលទេអញ្ចឹងមេខ្មោចផ្កាក្រហមគេធ្វើយ៉ាងណាខ្លះទៅថ្ងៃត្រង់ស្អែកនៅចលងភ្នំឥន្ទ្រីអ្វីដែលខ្ញុំអាចនិយាយបានគឺមានតែប៉ុណ្្នឹងទេលីអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចទៅមើលគេចាំបីសួរលោកខ្លាំងម្ល៉េះឥឡូវនេះទៅតាមប្រព័ន្ធធររបស់ខ្ញុំសិនទៅបងឆ្លាតណាស់នឹកឃើញជោបាយតែគេនឹកឃើញគ្រប់គ្នាខ្ញុំថាតាមគេបងស្រីធំពិសាយបន្តិចសិនទៅពេលដែលជួបសាច់ច្បងមេប៉ាទើបមានកម្លាំងនិយាយជាមួយគាត់បានបើសិនជាអ៊ីហាំងជាមនុស្សមានមេត្តាក្នុងខ្លួនមែនខ្ញុំជឿថាគេប្រកាសជាមិនចង់ខ្ញុំពិបាកចិត្តដោយសារគេទេមេប៉ារបស់ខ្ញុំប្រកាសជាមនុស្សមានសច្ចធម៌ក្នុងខ្លួនគាត់ប្រកាសជាមិនដាច់ចិត្តឃើញបងទទួលការលំបាកយ៉ាងនេះទេតែទោះជាយ៉ាងណាសូមមេត្តាពិសាខ្លះទៅតើបានទេហើយខ្ញុំមិនដឹងថាគួរនិយាយយ៉ាងណាទេឥឡូវចំណៃទុកនៅកន្លែងហ្នឹងបើត្រូវការពិសាខ្លះទៅណាខ្ញុំលាទៅមុនហើយ彻底的哭泣，我要用什么来说爱你？只怕我会让你更伤心。你是我最简单的快乐。